សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ server អង្គរ Wat MCOP ហើយនៅថ្ងៃនេះគឺយើងនឹងមកនិយាយរឿង server របស់យើងបន្តទៀត server របស់យើងគឺនឹងធ្វើការបើកនៅជូននៅថ្ងៃទី31ខែសីហាឆ្នាំ2021ហើយសម្រាប់អ្នកចូលលេងគ្រាន់តែអ្នកទាំងអស់គ្នា register ជាមួយនឹង Google Form របស់ពួកយើងហើយពួកយើងនឹងប្រកាសឈ្មោះនៅក្នុង Discord របស់ពួកយើងផងដែរហើយសម្រាប់អ្នកមិនបាន register ឈ្មោះទោះជាបាក់ចូលលេងបានក៏ពួកខ្ញុំនឹងធ្វើការ kick ចេញលុះត្រាតែអ្នកទាំងអស់គ្នាមានឈ្មោះក្នុងការ register ហើយបើសិនជាអ្នកទាំងអស់គ្នាចង់លេងអ្នកទាំងអស់គ្នាគ្រាន់តែចុច link ក្រោម description របស់ខ្ញុំចូល Discord រួចហើយចូលទៅយក IP ហើយអ្នកទាំងអស់គ្នាចុច register ជាមួយនឹង Google Form ពួកយើងនឹងចូលមើលនៅការឆ្លើយរបស់អ្នកទាំងអស់គ្នាហើយសម្រាប់អ្នកទាំងអស់គ្នាណាដែលជាប់គឺចូលលេងពួកយើងមិនខិកចាញ់នោះទេហើយសម្រាប់ការចូលលេងវិញអ្នកទាំងអស់គ្នាសូមគោរពច្បាប់ server គឺកុំ hack និងកុំធ្វើអីផ្ដេសផ្ដាសក្រៅពីលេង survival ធម្មតាមិនត្រូវសុំ item គេផ្ដេសផ្ដាសហើយអ្នកទាំងអស់គ្នាអាច set comment ជាមួយនឹងផ្ទះអ្នកគ្នាអាច back ជាមួយនឹង teleport គ្នាបានជាមួយនឹង comment របស់ server របស់ពួកយើងហើយ server របស់ពួកយើងនឹងធ្វើការ upgrade ជាមួយនឹង badver ជាមួយនឹង skyver ហើយនឹងវាផ្សេងផ្សេងទៀតជាច្រើនហើយអ្នកទាំងអស់គ្នាបើសិនជាចូលចិត្តនៅ server សូមគោរពច្បាប់និងធ្វើការអានច្បាប់ក្នុង Discord ផងដែរហើយកុំព្យាយាម hack ហើយជាមួយនឹង command របស់ server យើងគ្រាន់តែអ្នកគ្នាចង់ TPA អ្នកគ្នា wipe វាថា /TPA ឈ្មោះរបស់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាចង់ទៅជាមួយនឹងគ្នាអ្នកគ្នាមួយណាអ្នកគ្នាវាយឈ្មោះកន្លែងក្រោយហ្នឹងរួចហើយចុច enter សម្រាប់ទូរស័ព្ទក៏ចឹងដែរហើយសម្រាប់អ្នកដែលត្រូវចង់ accept គេឲ្យ TPA មកអ្នកទាំងអស់គ្នាគ្រាន់តែវាយវាថា TPA accept ហើយចុច enter នោះអ្នកដែលចង់ TPA និង TPA មកដល់អ្នកភ្លាមហើយសម្រាប់អ្នកចង់មើលលុយគឺអ្នកទាំងអស់គ្នាគ្រាន់តែវាយពាក្យថា /balance ហើយវានឹង load ជាមួយនឹងលុយជូនអ្នកទាំងអស់គ្នាលុយរបស់ខ្ញុំគឺមាន150100រៀលជាងហ្នឹងហើយហើយសម្រាប់អ្នកទាំងអស់គ្នាចង់ជាមួយនឹងពេលដែលងាប់ហើយចង់ទៅកន្លែងដើមវិញអ្នកទាំងអស់គ្នាចុចពាក្យថា /back ហើយអ្នកទាំងអស់គ្នា enter កុំចុច slash ហើយ backup គឺអ្នកគ្នាប្រើពាក្យថា /back ហើយ enter ទៅគឺនឹងត្រឡប់ទៅកន្លែងដែលអ្នកគ្នាងាប់វិញហើយហើយសម្រាប់អ្នកទាំងអស់គ្នាដែលចង់ set home អ្នកទាំងអស់គ្នាគ្រាន់តែដាក់ slashហើយអ្នកទាំងអស់គ្នាសរសេរវាថា set home ទៅអ្នកទាំងអស់គ្នានឹងធ្វើការ teleport ទៅផ្ទះវិញមិនចាំបាច់ដើរហត់នោះទេអ្នកទាំងអស់គ្នាគ្រាន់តែ set home ហើយអ្នកគ្នា enter ទៅគឺរួចជាស្រេចតែម្ដងហើយសម្រាប់អ្នកគ្នាចង់ teleport ទៅផ្ទះរបស់អ្នកទាំងអស់គ្នាវិញអ្នកគ្នាវាយវាថា /home ទៅហើយអ្នកទាំងអស់គ្នា enter និង teleport ខ្លួនអ្នកទាំងអស់គ្នាទៅផ្ទះវិញតែឯងតែម្ដងសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលមើលវីដេអូនេះហើយសូមគោរពច្បាប់ server ទាំងអស់គ្នាសូមអរគុណ